ស៊ីវិលទាមទាររដ្ឋាភិបាលស្ដារសិទ្ធិមនុស្សឡើងវិញគុណសែនឲ្យយោធាខ្មែរប្រមូលអាវុធនិងសម្ភារៈយោធាអាមេរិកកំទេចចោលអាមេរិកស្នើឲ្យសមាជិកអាស៊ានជំរុញរបបភូមាអនុវត្តចំណុចរួម5របស់អាស៊ានស្ដីពីភូមាវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីនារីត្រីនេះយើងនឹងពិភាក្សាជាមួយលោកសំរងស៊ីនិងអ្នកវិភាគនយោបាយជុំវិញព្រឹត្តិការណ៍សំខាន់មួយចំនួនដែលកើតឡើងជាបន្តបន្ទាប់នៅដំណាក់ឆ្នាំ2021នេះរួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជុនច័ន្ទបុត្រសូមជូនព័ត៌មានទាំងនេះពិសាបាទលោកនាងកញ្ញាជាទីមេត្រីក្រុមអង្គការសមាគមសហជីពយុវជននិងប្រជាពលរដ្ឋប្រមាណជា200អ្នកបានជួបជុំគ្នាប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិខួបលើកទី73នៅថ្ងៃទី10ធ្នូនេះនៅទីលានប្រជាធិបតេយ្យពួកគាត់បានផ្ញើសារទាមទាររដ្ឋាភិបាលស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញឆ្លើយតបនឹងសំណើរបស់មន្ត្រីអង្គការសង្គមស៊ីវិលមេដឹកនាំរដ្ឋាភិបាលឯកបៈលើកឡើងថាសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋក្នុងពេលបច្ចុប្បន្ននេះមានភាពល្អប្រសើរជាងក្នុងរបបប៉ុលពតបាទសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍អំពីរឿងនេះរបស់អ្នកស្រីខែសំណងពីរដ្ឋធានី Washington ក្រុមអង្គការសមាគមសហជីពយុវជននិងប្រជាពលរដ្ឋដែលចូលរួមប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូលើកឡើងស្រដៀងគ្នាថាស្ថានភាពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យកាន់តែបន្តធ្លាក់ចុះដុនដាបថែមទៀតក្នុងបរិបទជំងឺ COVID-19ក្រុមសង្គមស៊ីវិលប្រារព្ធទិវាសិទ្ធិមនុស្សអន្តរជាតិនៅឆ្នាំនេះក្រោមប្រធានបទស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាក្នុងបរិបទជំងឺ COVID-19 អាញាធរបានដាក់ពង្រាយកងកម្លាំងចម្រុះប្រមាណ30នាក់ដើម្បីតាមដានឃ្លាំមើលសកម្មភាពរបស់ក្រុមអង្គការសង្គមស៊ីវិលនាយកប្រតិបត្តិនៃអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សហៅកាត់ថាច្រាក់និងជាតំណាងឲ្យក្រុមការងាររៀបចំកម្មវិធីលោករស់សុថាថ្លែងថាស្ថានភាពនយោបាយនិងការរំលោភសិទ្ធិមនុស្សនៅកម្ពុជានៅតែជាបញ្ហាធ្ងន់ធ្ងរនៅឡើយលោកអំពីលនីវរដ្ឋាភិបាលត្រូវធានាថាសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យត្រូវបានស្ដារឡើងវិញដើម្បីឲ្យប្រជាជាតិកម្ពុជាទាំងមូលរស់នៅដោយសុខដុមរមនាជាមួយគ្នាពិភពលោកគេបានដើរដល់សិទ្ធិសត្វទៅទៀតសិទ្ធិធម្មជាតិសម្បីតែដើមឈើហ្នឹងក៏មិនត្រូវឲ្យប៉ះពាល់ដែរសម្បីតែប៉ះស្លឹកឈើដែលអត់មានហេតុផលដែលភាពចាំបាច់គឺយើងមិនត្រូវទៅកាត់ស្លឹកឈើផងដូច្នេះយើងត្រូវតែយល់ហើយចឹងថាទស្សនវិជ្ជានេះខ្ញុំសូមថាចាប់ពីថ្ងៃនេះទៅឲ្យយើងមូលមាត់គ្នាទាំងអស់គ្នាថាសិទ្ធិមនុស្សដើម្បីកសាងនៅសេចក្តីសុខសុភមង្គលរបស់ប្រទេសយើងរបស់ប្រជាជនយើងរបស់ប្រជាជាតិយើងនិងពិភពលោកទាំងមូលសកម្មជនសិទ្ធិមនុស្សនិងបរិស្ថានតំណាងកសិករកម្មករនិងយុវជនបានសម្ដែងកង្វល់ជាហូរហែអំពីការរំលោភបំពានសិទ្ធិជាច្រើនដូចជាសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយសិទ្ធិសេរីភាពបញ្ចេញមតិសិទ្ធិនៃការជួបប្រជុំសិទ្ធិទទួលបានព័ត៌មាននិងការរំលោភបំពានសិទ្ធិការងារពីនិយោជកព្រមទាំងការរំលោភសិទ្ធិដីធ្លីជាដើមពួកគាត់ទាមទារឲ្យរដ្ឋាភិបាលបញ្ឈប់ការធ្វើទុកបុកម្នេញគ្រប់បែបយ៉ាងហើយត្រូវបើកលំហប្រជាធិបតេយ្យនិងសិទ្ធិសេរីភាពជាមូលដ្ឋានរបស់ប្រជាពលរដ្ឋឡើងវិញក្រៅពីនេះអ្នករៀបចំកម្មវិធីក៏បានធ្វើពិធីបង្សុកូលឧទ្ទិសកុសលដល់បុព្វបុរសដែលបានពលីជីវិតដើម្បីបុព្វហេតុសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យរួមមានមន្ត្រីសមាគមអាត6លោកច័ន្ទសូវ៉េតអ្នកវិភាគនយោបាយបណ្ឌិតកែមលីនិងសកម្មជនប្រៃឈើលោកឈុតវុធីជាដើមប្រធានផ្នែកកម្មវិធីស្រាវជ្រាវនិងតស៊ូមតិនៃសមាគមបណ្ដាញយុវជនកម្ពុជាហៅកាត់ថា CYN លោកហេងកំហុងនិយាយថាសិទ្ធិចូលរួមការពារធនធានធម្មជាតិក្នុងចំណោមសិទ្ធិសំខាន់ៗជាច្រើនទៀតក៏កំពុងរងនឹងការរំលោភបំពានជាខ្លាំងពីសំណាក់អាជ្ញាធររដ្ឋាភិបាលលោកសង្កេតឃើញថាប្រជាពលរដ្ឋនិងក្រុមយុវជនដែលបានចូលរួមកិច្ចការពារបរិស្ថាននិងធនធានធម្មជាតិត្រូវបានអាជ្ញាធរចាប់ខ្លួននិងចោទប្រកាន់ជាបន្តបន្ទាប់ខ្ញុំស្នើសុំឲ្យបញ្ឈប់ការរឹតបន្តឹងសិទ្ធិសេរីភាពទៅដល់សកម្មជនមូលដ្ឋានបណ្ដាញអ្នកការពារធនធានធម្មជាតិនិងប្រជាពលរដ្ឋដែលមានបំណងក្នុងការចូលរួមការពារធនធានធម្មជាតិនិងបរិស្ថានពីព្រោះអីការចូលរួមការពារធនធានធម្មជាតិបរិស្ថានហើយនិងជីវៈចម្រុះគឺជាករណីយកិច្ចរបស់ពលរដ្ឋមិនត្រឹមតែប៉ុណ្ណោះទៀតសោតការចូលរួមរបស់ប្រជាពលរដ្ឋមិនត្រឹមតែបានការពារមហបញ្ហារបស់ពួកគាត់ដែលជាអ្នកដកហូតអនុផលពីធនធានធម្មជាតិទេប៉ុន្តែជាការចូលរួមដ៏មានប្រសិទ្ធភាពនៅក្នុងកិច្ចការពារធនធានធម្មជាតិឲ្យមាននិរន្តរភាពជាមួយគ្នានេះតំណាងយុវជនចលនាមេដាធម្មជាតិកញ្ញាសុនរដ្ឋា
ខកចិត្តរដ្ឋាភិបាលចាប់ខ្លួនសកម្មជនបរិស្ថានដាក់ពន្ធនាគារនិងចោទប្រកាន់ធ្ងន់ធ្ងរពីបទរួមគំនិតក្បត់ខណៈពួកគាត់គ្រាន់តែអនុវត្តសិទ្ធិសេរីភាពស្របច្បាប់និងការពៀផលប្រយោជន៍សាធារណៈកម្មភាពពួកយើងគឺគ្រាន់តែធ្វើឡើងដើម្បីការពៀសិទ្ធិមនុស្សនិងបរិស្ថានយើងចង់ឃើញបរិស្ថានឲ្យនៅគង់វង្សដល់កូនចៅយើងជំនាន់ក្រោយយើងគ្រាន់តែចង់ឲ្យធនធានធម្មជាតិនៅគង់វង្សរហូតទៅអញ្ចឹងទៅសកម្មភាពទាំងអស់ហ្នឹងត្រូវបានលើកទឹកចិត្តពីបណ្ដាប្រទេសជាអន្តរជាតិនៅក្រៅហើយមានស្ថានទូតមានអីគ្រប់គ្រងពួកយើងប៉ុន្តែខណៈពេលហ្នឹងយើងបែរជាទទួលបទចោតនៅក្នុងប្រទេសអញ្ចឹងក្នុងនាមខ្ញុំតំណាងឲ្យចលនាមេដាធម្មជាតិនិងយុវជនទាំងអស់ដែលធ្វើការទៅលើរឿងសិទ្ធិមនុស្សរឿងធនធានធម្មជាតិនឹងខ្ញុំណាសូមទៅរដ្ឋាភិបាលទម្លាក់បទចោតទៅលើក្រមចលនាមេដាធម្មជាតិទាំង6នាក់ក៏ដូចជាទម្លាក់ចោលនៅការចោតប្រកាន់ទៅលើសកម្មជនដទៃទៀតដែលគាត់អនុវត្តសិទ្ធិការប្រារព្ធទិវាសិទ្ធិមនុស្ស10ធ្នូនៅទីលានប្រជាធិបតេយ្យនេះមានអ្នកចូលរួមប្រមាណជាង200នាក់ក្នុងនោះក៏មានតំណាងការិយាល័យឧត្តមស្នងការអង្គការសហប្រជាជាតិនិងតំណាងអង្គទូតប្រទេសប្រជាធិបតេយ្យមួយចំនួនផងដែរប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាមានប្រសាសន៍ថាកន្លងមករដ្ឋាភិបាលមិនបានឆ្លើយតបជាវិជ្ជមានចំពោះការស្នើសុំរបស់សហគមន៍ជាតិនិងអន្តរជាតិជាពិសេសសហភាពអឺរ៉ុបពាក់ព័ន្ធនឹងការស្ដារឡើងវិញនៃការគោរពសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនោះទេលោកយល់ថាចំនួននយោបាយរ៉ាំរ៉ៃសប្តាហ៍ថ្ងៃនេះគឺជាចំណែកធ្វើឲ្យស្ថានភាពសិទ្ធិមនុស្សធ្លាក់ចុះធ្ងន់ធ្ងរដូចជាការចាប់ខ្លួនសកម្មជនដោយគ្មានមូលដ្ឋានច្បាប់កើតឡើងនិងអំពើហិង្សាលើសកម្មជននយោបាយជាបន្តបន្ទាប់រហូតដល់មានករណីកាប់សម្លាប់សកម្មជនបកប្រឆាំងម្នាក់គឺលោកស៊ិនខុនជាដើមហើយគ្មានការស៊ើបអង្កេតច្បាស់លាស់ឡើយលោកបន្តថាបញ្ហានេះកំពុងធ្វើឲ្យប្រជាពលរដ្ឋសកម្មជនសិទ្ធិមនុស្សនិងសកម្មជននយោបាយភ័យខ្លាចក្នុងការប្រើប្រាស់សិទ្ធិសេរីភាពដែលមានចែងនៅក្នុងច្បាប់ជាតិនិងអន្តរជាតិយើងស្នើឲ្យរដ្ឋាភិបាលមុននឹងឈានទៅដល់រៀបចំការបោះឆ្នោតនៅក្នុងឆ្នាំ2022-23យើងស្នើទៅដល់រដ្ឋាភិបាលធ្វើយ៉ាងណាដើម្បីងាកមកធ្វើការចម្រោះសម្រួលខាងនយោបាយដើម្បីតម្កល់ផលប្រយោជន៍ជាតិនេះគឺជារឿងមួយដែលចាំបាច់បំផុតដើម្បីរៀបចំស្ថានភាពបរិយាកាសនយោបាយបរិយាកាសសិទ្ធិមនុស្សឲ្យមានប្រជាពលរដ្ឋមានភាពកក់ក្ដៅនិងមានសេរីភាពគ្រប់គ្រាន់ក្នុងការចូលរួមសម្ដែងមតិសម្ដែងឆន្ទៈរបស់ខ្លួនក្នុងការដំណើរការបោះឆ្នោតនៅពេលខាងមុខទី2គឺស្នើសុំឲ្យរដ្ឋាភិបាលដោះលែងនិងទម្លាក់ចោលរាល់ការចោទប្រកាន់ចំពោះសកម្មជនសិទ្ធិមនុស្សសកម្មជននយោបាយដែលកំពុងជាប់ឃុំនៅក្នុងពេលបច្ចុប្បន្នដែលយើងយល់ថាជាការជាប់ឃុំមួយដោយអយុត្តិធម៌ក្រោយបញ្ចប់កម្មវិធីនៅទីលានប្រជាធិបតេយ្យក្រុមអង្គការសង្គមស៊ីវិលចំនួន31ស្ថាប័នក៏បានរៀបចំកម្មវិធីផ្តល់ពានរង្វាន់លើកទឹកចិត្តដល់ក្រុមយុវជនមេដាធម្មជាតិយុវជនខ្មែរថាវរៈអតីតនាយកព័ត៌មានវិទ្យុអាស៊ីសេរី2រូបគឺលោកអួនឈិននិងលោកជាងសុធិរិនព្រមទាំងសកម្មជនដីធ្លីសកម្មជនសង្គមសរុបទាំងអស់27នាក់កម្មវិធីផ្តល់ពានរង្វាន់នេះធ្វើឡើងនៅទីស្នាក់ការអង្គការ Confrel សមាជិកចលនាមេដាធម្មជាតិលោកថនរដ្ឋាប្រាប់ថាលោកមានមោទនភាពដែលបានទទួលពានរង្វាន់លើកទឹកចិត្តពីក្រុមអង្គការសង្គមស៊ីវិលក្នុងស្រុកខណៈថ្មីៗនេះពួកលោកទើបទទួលបានពានរង្វាន់ពីអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Frontline Defenders មានតម្លៃពិសេសវិសាលធំមែនទែនសម្រាប់ទឹកចិត្តមកដល់ពួកខ្ញុំក្នុងនាមជាអ្នកដែលបានលះបង់ក្តីសុខពេលវេលាផ្ទាល់ខ្លួនហើយទៅការពារទៅលើធនធានធម្មជាតិសិទ្ធិមនុស្សហើយនិងលទ្ធិប្រជាធិបតេយ្យជាដើមហ្នឹងហើយខ្ញុំក៏មិនភ្លេចដែរអរគុណដល់បងប្អូនទាំងអស់គ្នាដែលនៅតែជឿជាក់ពួកយើងជាពិសេសអង្គការសង្គមស៊ីវិលហើយជាពិសេសគឺគ្រួសាររបស់ខ្ញុំដែលតែងតែជឿជាក់ថាខ្ញុំមិនបានប្រព្រឹត្តខុសច្បាប់ខ្ញុំគឺជាជនស្អាតស្អំបើទោះបីជាមានការចោទប្រកាន់យ៉ាងណាក៏ដោយដោយឡែកនៅក្នុងទិវាសិទ្ធិមនុស្សអន្តរជាតិឆ្នាំនេះរដ្ឋាភិបាលបានប្រារព្ធពិធីធំដុំដូចឆ្នាំមុនៗឡើយប៉ុន្តែលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានផ្ញើសារចូលរួមអបអរទិវាសិទ្ធិមនុស្សនេះនិងបានរំលឹកឡើងវិញពីរបបខ្មែរក្រហមដើម្បីបង្ហាញពីស្នាដៃរបស់ខ្លួនសម្រាប់បុព្វហេតុគោរពសិទ្ធិមនុស្សនៅកម្ពុជាលោកហ៊ុនសែនសរសេរថាក្នុងរបបប៉ុលពតគឺប្រជាពលរដ្ឋមិនមានសិទ្ធិសេរីភាពអ្វីទាំងអស់ប៉ុន្តែសិទ្ធិសេរីភាពដែលមាននៅពេលនេះបានមកពីការវាយរំដោះយកមកវិញនៅថ្ងៃទី7មករាឆ្នាំ1979លោកហ៊ុនសែនអួតអាងថាបច្ចុប្បន្ននេះប្រជាពលរដ្ឋមានសិទ្ធិសេរីភាពក្នុងការរស់នៅនិងប្រកបការងារតូចធំជ្រើសរើសជំនឿសាសនានិងសិទ្ធិបោះឆ្នោតជ្រើសតាំងមេដឹកនាំដែលខ្លួនពេញចិត្តដោយសេរីហើយសិទ្ធិសេរីភាពនេះក៏បានធ្វើឲ្យកម្ពុជាកាន់តែរីកចម្រើនជឿនលឿនទៅមុខ
ផ្ទុយពីការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះប្រធានគណៈបក្សសង្គ្រោះជាតិលោកកឹមសុខានៅតែជំរុញឲ្យមានការរួមគ្នាលើកស្ទួយការគោរពនិងការពារសិទ្ធិមនុស្សជាមូលដ្ឋានដើម្បីធានាការពារសន្តិភាពស្ថិរភាពនិងវឌ្ឍនភាពសង្គមឲ្យរឹងមាំលោកសរសើរនៅលើ Facebook ថាការមិនឲ្យតម្លៃសិទ្ធិមនុស្សការមិនគោរពសិទ្ធិគ្នាទៅវិញទៅមកជាពិសេសការរំលោភសិទ្ធិមនុស្សគឺជាដើមចមនៃចំនួនទាំងឡាយដែលអាចរីករាលដាលរហូតដល់មានសង្គ្រាមនាំឲ្យមនុស្សលោកទទួលរងនឹងការឈឺចាប់វិនាសកម្មនិងឈានទៅបំផ្លាញសន្តិភាពម្យ៉ាងទៀតចំនួនឬសង្គ្រាមដែលកើតមកពីការរំលោភសិទ្ធិមនុស្សមិនមែនប៉ះពាល់តែអ្នកប្រព្រឹត្តនិងអ្នកទទួលរងការរំលោភដោយផ្ទាល់នោះទេគឺរាលដាលទៅបំផ្លាញអ្នកដទៃប្រទេសជាតិនិងពិភពលោកទៀតផងលោកបន្តថាហេតុនេះហើយទើបអង្គការសហប្រជាជាតិចាត់ទុកថាបញ្ហាសិទ្ធិមនុស្សគឺជាបញ្ហាសកលនិងមានការចូលរួមឃ្លាំមើលនិងថ្កោលទោសពីមជ្ឈដ្ឋានខាងក្រៅមេបកប្រឆាំងរូបនេះសង្កត់ធ្ងន់ថាការលើកកម្ពស់ឬការការពារសិទ្ធិមនុស្សមិនអាចចាត់ទុកថាជាការលូកដៃចូលកិច្ចការផ្ទៃក្នុងឬជាការរំលោភលើអធិបតេយ្យភាពនោះទេរាជស្ថានទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាបង្ហោះសារបង្ហាញមោទនភាពដែលបានចូលរួមជាមួយសហជីពនិងអង្គការមិនមែនរដ្ឋាភិបាលកម្ពុជាចំនួន31ស្ថាប័នដើម្បីអបអរទិវាសិទ្ធិមនុស្សអន្តរជាតិស្ថានទូតអាមេរិកអំពាវនាវរដ្ឋាភិបាលកម្ពុជាការពារសេរីភាពជាសកលក្នុងការបញ្ចេញមតិនិងការជួបប្រជុំប្រមូលផ្តុំគ្នាពីព្រោះមនុស្សទាំងអស់កើតមកមានសេរីភាពនិងសមភាពប្រកបដោយភាពថ្លៃថ្នូរនិងសិទ្ធិចានីងខ្ញុំខែសុណងវត្តឈូអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកនាងជាទីមេត្រីនៅក្នុងខួបលើកទី73នៃទិវាសិទ្ធិមនុស្សអន្តរជាតិនេះខ្ញុំបាទក៏នឹងមានបទសម្ភាសផ្ទាល់មួយជាមួយនឹងលោកសានសុថាលោកសានសុថាជាទីប្រឹក្សាលោករស់សុថាសំទោសលោករស់សុថាជាទីប្រឹក្សាជាន់ខ្ពស់នៃអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សហៅកាត់ថាឆ្រាក់តាមប្រព័ន្ធវីដេអូ Skype បាទខ្ញុំបាទសូមជម្រាបសួរលោករស់សុថាបាទលោករស់សុថាគ្រប់នឹងជម្រាបសួរលោកជនច័ន្ទបតបាទខ្ញុំរស់សុថាជាប្រធានអង្គការឆ្រាក់បាទជាប្រធានអង្គការឆ្រាក់បាទបាទសូមទោសខ្ញុំនៅឯអាស៊ីសេរីនេះមានឈ្មោះសានរដ្ឋាយទៅដល់ពេលហើយឈ្មោះលោកច្រឡំតែម្ដងមិនទិញតែហ្នឹងណាចេះឈ្មោះរស់សទ្ធារស់សទ្ធាបាទបាទលោកសទ្ធាថ្ងៃនេះជាខួបលើកទី73ផងនៃទិវាសិទ្ធិមនុស្ស10ធ្នូទិវាសិទ្ធិមនុស្សអន្តរជាតិ10ធ្នូហ្នឹងឃើញថាពិធីហ្នឹងរៀបចំទៅនឹងមានប្រគល់ពានរង្វាន់ដល់តាំងពីអ្នកកសែតអតីតអ្នកកសែតអាស៊ីសេរីអីហ្នឹងផងហើយមានការលើកទឹកចិត្តដល់ក្រមយុវជនដែលការពារបរិស្ថានអីផងតើការប្រព្រឹត្តនឹងក្នុងបរិយាកាសបែបណាដែរថ្ងៃនេះលោកបាទការប្រព្រឹត្តនេះគឺបានតែល្អប្រសើរមានការគ្រប់គ្រងពីក្រុមអ្នកពាក់ព័ន្ធទាំងអស់បាទព្រមទាំងអញ្ញាធោដែនដីក៏ប៉ុន្តែមានបញ្ហាមិនដែលដែរមិនប្រកដីមិនតែមិនទួចដែលមានអញ្ញាធោនៅតំបន់ដែលគេហៅថាកាយឡ័យរបស់អង្គការ Control ហ្នឹងគឺមានសខាងសង្កាត់ហ្នឹងមានការមកសួរនាំពីការបិទបដានិងការជួបជុំនោះបាទហើយខ្ញុំសូមជម្រាបជូនថាការធ្វើនេះគឺមានការសម្របសម្រួលគ្នាបានច្បាស់លាស់ហើយមានទាំងកំណត់ហេតុទៅទៀតបាទហើយអានេះគឺនិយាយពីការសម្របសម្រួលក៏ប៉ុន្តែបើយើងនិយាយពីសិទ្ធិសេរីភាពហើយពិសេសទៅទៀតថ្ងៃនេះគឺថ្ងៃ10ធ្នូជាថ្ងៃជាខួបអនុស្សាវរីយ៍នៃការប្រកាសជាសកលជាអលរិកស្ដីពីសិទ្ធិមនុស្សនេះជាសកលដោយលោកមានប្រសាសន៍នេះគឺជាថ្ងៃដែលពិសេសពិសាលដែលសកលលោកមានការគោរពទាំងអស់គ្នាជាច្បាប់អន្តរជាតិដូច្នេះការមកសួរនាំនៅអ្វីដែលក្នុងជុំវិញបរិបទនៃសិទ្ធិនេះគឺជារឿងចម្លែកមួយដែរដែលប្រហែលជាគាត់ធ្វើនឹងមិនបានស្របទៅតាមអ្វីដែលបានឯកភាពនៅថ្នាក់នៃសាលាក្រុងភ្នំពេញបាទការចម្លែកដែលលោកបានមានប្រសាសន៍នេះតាមពិតនឹងវាមិនមែនចម្លែកទៅឆ្នាំនេះឯណាលោកតាមពិតឆ្នាំរាល់ឆ្នាំនឹងឲ្យតែមានការប្រារព្ធពិធីដើរហែក្បួនកដោយឬមួយការជួបជុំគ្នាកដោយដើម្បីរំលឹកដល់ទិវាសិទ្ធិមនុស្សនឹងតែងតែមានការរៀបរៀងតែងតែមានការសួរនាំតែអញ្ចឹងតែមិនចេះលោកដូចជាមិនមានអីផ្លែកធម្មតាគប់ពីធម្មតាទេបាទខ្ញុំទទួលស្គាល់ថាអញ្ចឹងដែរប៉ុន្តែចាប់ពីពេលនេះទៅដែលយើងជាពេលវេលាដែលត្រូវពង្រឹងសិទ្ធិមនុស្សខ្ញុំត្រូវតែនិយាយថាចម្លែកព្រោះថា
ไว้ดักจมยีถ้าจมไหลปรูธานี้คือจีกากาพีเราฉบับเชียดหนึ่งฉบับบอลระเทียบแบบแบบออกคนจุบัวกาบอกสายนี่ลูกรู้สถาขนงระยะเปิลมวยชนามปิงกลองมันนี่เนื้อแต่ประมาณทั้งไงเตะยังได้ชนามปีปอนมาเพย์มวยหนึ่งให้โจชนามปีปอนมาเพย์ปีลูกอายเวนำไล่เชียร์รวมบานเตตาสถานอภิษฐิมนุษย์เนื้อชนามปีปอนมาเพย์มวยนี่เนื้อประเทศกัมพูชีปรีบทีบแต่หนึ่งสถานอภิษฐิมนุษย์เนื้อกัมพูชีได้การปีชนามปีปอนมาเพย์วิเวียนการีจำราหรือมวยวิเวียนการการแต่ดนดาบเตอร์บัตบาจีประปอนกระจีประปอนจียนนกาหรือก็ยังยืนทาจีรัตบาลสาธิรณะคือทาสถานพิบสนุนการบุญเชียคือจอนกอบประสาทีเป็นเสียคือสุดบัญชีมติสุดจุบจุ้มสุดสารปรมีนสุดทวสมาคุ้มมีปัญหาคละให้เด็กคนทั้งโลกนึกคือสุดในอยู่บ้ายสุดกาความความตรงในอยู่บ้ายให้ดูเช่นนี้บางยื่นสังขารมอคือทางสถานเพียบในเซตมนุษย์นักนองปฏิสันเพียบเซตมนุษย์นักนองปฏิกรรมปฏิชีนในเจียดดันดาบในล้อยมันตอนเป็นอวัยปลายปลวกเต้กรอนทักยมจมเรียบจุนในตรังทักยมมีสิกใดใจอ้อไรสาธาสกรรมแบบจนการเพียบเซตมนุษย์หนึ่งปฏิทานมวยจมหนุนท้องตะบานดอกเล่ยอยากเปลี่ยนทำไมไฟนี้คืออันนี้คือริจิธาจมก็มีกาซาโต้ให้จมจังเคยท่าปัญหาการกระทบเซตมนุษย์นี้คือตระบาลทั่วประเทศจึงมุ่งให้บานตุลุ่มตุลีต่อตามฉบับนักสตองดาเซตมนุษย์บอกชีตนักการสถาปนิชีตหรือก็อันตรายชีตแต่บานกำลังบาดบาดออกคุณลูกรู้สถาตาขนงระยะเปลชนำปีปอนมาเพย์มวยนี่อาไว้เตอร์ดันดาบจึงเก็บในสถิมนุษย์หนึ่งว่าขนมชนามปีบอลออกไปมวยนี่คือทางวิมีนปัญหาสถานเพื่อดนดาบในทางสนบนนกนุกคือเส้นนโยบายเนี่ยแต่มาร้องคือทายังเคยทาพิเศษคือเชี่ยวบรอดได้สลังไอ้กอมเตลทล็อปบอชนาทอยกันนะปะกระดาษพูดบัดเจงในเพื่อได้กันนะปะระบบครูนตระบาลคือรุมลีก็มีการบัญชีมติในต่อสู้ติดตามเส้นนโยบายได้มีใจครูรัฐธรรมนูญก็โดยที่ฉบับอันตรายชีตตัวเดวินคือฐานนี้เติบานเต็มเนี้ยพ้องวันใต้ตัวเดวินผู้เกี่ยวกับบานจับยางสันทบสันทบหายู่ทำไมนี่เคยทามีการกัดตุ้งการปีประมาณไทยบนนู้นหาสับสายสำเนาแต่มาดองนงสามนาคาแต่มาดองหายอะไรนี่ตัวบรรโตทูสานาสัมนาการบรรโตระเทียดไอ้สาวบรรณาการนี้คือทาต้นทางจิตกาผมใบโต้ๆบ่าจิตรมโต้ๆจะถ้าบุญปรามเนี่ยบุญปรามเนี่ยจึงต้นนะบ่าขนมสมองสมองสมองเรื่องพระพายเทียนนั่นคือแสดงอย่างปีกาได้ทาร่วมกับมรดกบดนั่นบ่าไอ้ปัญหาปีปีเทียนนั่นคือปัญหาในเซ็ตนงกาโจร่วมทายราษาปฏิทานกาปราประต้นเทียนทองเชียนบาดดึกเนี่ยสถิปีนี่จะโดนดาบจิงเกจจะโดนดาบตีมวยคือสถิในอยู่บ่ายให้จะโดนดาบตีปีกาได้สถิขนมกาโจร่วมช่วยกาปีปฏิทานไอจิดามอันนี้ตามกาเทศนาระบบโลกลูกชนำปีปอนมาเพย์ปีนี่ประมาณไงเตี้ยนี่โจชนำปีปอนมาเพย์ปีให้กาบอชนาทก่อนหนึ่งคุมสังกัดหนึ่งก็โจหมดดอกได้ตาบัตรเซนจิสถานเพียบสถิมนุษย์จะพิเศษสถิภายในนโยบายโจดนดาบคลังแบบนี้ตาลูกหนึ่งมีวิธีนาคาแบบนั้นดำไปช่วยจุ่มรุนช่วยสดาลางวิ่งในสถินโยบายนี้ดำไปช่วยเพื่ออย่างนั้นกาบอชนาทในกัมพูชีในชนามคังมุกในบ้านหล่อประสาให้ตาลูกหนึ่งมีสมนุนโปแบบนั้นตลอดรัฐบาลดำไปช่วยการลงอสถานเพียบสถิมนุษย์จะพิเศษสถานเพียบสถิภายในนโยบายนี้บ้างตีบุ้ยเขียมโสมเอาเนี่ยแบบป้อนไปเสียให้รถไถบ้าได้จีมจัดฟีในนโยบายในการบัญชีนั่นคือท่าคือการดอกไซเนื้อต่ำน้อยนโยบายหรือเวียงคณะปะการนำน้ายจีบุ้ยนั่งคณะปะพูดเชิงแต่สำคัญคือเสียนอกผีนั่งไอ้บานซ้อมร่มโดยสาธาคณะปะนี้คือเมียนทอมินารุคือเมียนกาฟอมโตร
នឹងមានភាពត្រឹមត្រូវក្នុងការគ្រប់គ្រងអំពីប្រជាពលរដ្ឋព្រោះហើយប្រជាយើងអានេះយើងអាចឃើញច្បាស់តាមរយៈការដែលហ៊ានតស៊ូរបស់ប្រជាជនមួយចំនួនដែលបញ្ចេញមតិឬក៏ធ្វើសកម្មភាពគ្រប់គ្រងគណៈបកចលនាគណៈបកសង្គ្រោះជាតិរបស់ថាពួកគាត់នៅតែគាត់មិនពេញចិត្តនៅអ្វីដែលជាលទ្ធផលនៃការសម្រេចទៅលើជោគវាសនាគណៈបកប្រគល់វិជ័យ CNP នេះហើយអានេះឯងជាបញ្ហាធំដែលវាអាចជាឧបសគ្គនឹងធ្វើឲ្យការបោះឆ្នោតរបស់យើងមិនអាចប្រព្រឹត្តទៅដោយរលូនហើយព្រមទាំងវាអាចធ្វើឲ្យស្ថានភាពសន្តិភាពនឹងមិនបានរលូនមិនបានល្អប្រសើរទី2ខ្ញុំចង់ឲ្យរីរដ្ឋាភិបាលបង្កើតឲ្យមានគេហៅថាការបោះឆ្នោតមួយដែលគេថាដែលមានគុណភាពដែលអាចទុកចិត្តបានហើយគុណភាពដែលអាចទុកចិត្តបានលុះត្រាតែយន្តការនៃការបោះឆ្នោតហ្នឹងគឺគេហៅថាមានអយុត្តិភាពពិសេសគឺគណៈកម្មការរៀបចំគណៈកម្មការជាតិរៀបចំការបោះឆ្នោតនេះគឺត្រូវតែឯករាជ្យគឺថាទាំងមនុស្សទាំងប្រព័ន្ធទាំងយន្តការនីតិវិធីធ្វើការទាំងអស់គឺត្រូវដំណើរភាពមានការចូលរួមពីអ្នកពាក់ព័ន្ធទាំងអស់ទើបប្រជាប្រដ្ឋឬក៏លទ្ធផលបោះឆ្នោតនោះមានតម្លៃហើយមានការទទួលស្គាល់ពីប្រជាប្រដ្ឋខ្លួនឯងនិងសហគមន៍អន្តរជាតិបាទមិនដូច្នោះទេគឺថាលទ្ធផលនៃការបោះឆ្នោតខាងមុខនេះនឹងមិនអាចប្រព្រឹត្តទៅបានល្អប្រសើរហើយនឹងខ្វះការគ្រប់គ្រងហើយខ្វះនៅធម្មនរូបហើយនឹងអាចមានឲ្យគេហៅថាការធ្វើពយការឬក៏ការដាក់ទណ្ឌកម្មបន្ថែមទៀតពីសហគមន៍អន្តរជាតិអានេះជាការដែលប្រមាថមួយរបស់ខ្ញុំបាទព្រោះវាជាជំងឺរ៉ាំរ៉ៃយូរមកហើយដែលអន្តរជាតិកំពុងមើលដោយគេហៅថាគេថាក្នុងទឹកចិត្តដែលពិបាកក្នុងចិត្តបាទច្រើនដោយសារថាគោលនយោបាយមិនជាតិចេញពីការប្រេកទឹកក្នុងក៏ប៉ុន្តែអ្វីដែលយើងធ្វើនៅខាងក្នុងនេះវាគេហៅថាមិនបានសមស្របទៅតាមបទដ្ឋានអន្តរជាតិមកហើយធ្វើឲ្យបញ្ហាកម្ពុជាដែលជាតិអន្តរជាតិកំពុងតែជួយដោះស្រាយនេះទើបមិនឲ្យកម្ពុជាមានគេហៅថាសក្តិមរមនីពិសេសគឺមានសេចក្តីសុខផ្នែកខាងសិទ្ធិមនុស្សនឹងការរីរាយនឹងគេហៅថាការអភិវឌ្ឍដែលខ្មែរយើងមិនបានសោយយូរជាយូរឆ្នាំរាប់ទសវត្សរ៍មកហើយនេះត្រូវបានបញ្ចប់ប៉ុន្តែអ្វីៗគឺថាជាការខកចិត្តដោយដែលយើងបានឃើញនឹងផ្សារនយោបាយរបស់ប្រទេសមហាមិត្តដែលបានថ្លែងថាសេចក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋកម្ពុជាថាលទ្ធផលនៃកិច្ចព្រមព្រៀងសន្តិភាពក្រុងប៉ារីសនឹងផ្ដល់សេចក្តីសង្ឃឹមឲ្យប្រជាពលរដ្ឋរស់នៅប្រកបដោយសុខរីករាយនឹងការអភិវឌ្ឍនិងសិទ្ធិសេរីភាពនោះគឺថាមិនតាន់បានជួបប្រទះទេបាទអរគុណបាទបាទអរគុណលោករស់សថាសំណួរខ្ញុំមួយទៀតលោកមានប្រសាសន៍ថាបញ្ហាសិទ្ធិនយោបាយនឹងចុះដុនដាបមែនតើនៅឆ្នាំ2021នេះខ្ញុំបាទចង់ដឹងថាតើអ្វីទៅជាមូលហេតុចម្បងដែលធ្វើឲ្យសិទ្ធិនយោបាយនឹងចុះដុនដាបមែនតើនៅឆ្នាំ2021នោះការដែលខ្ញុំបាទសួរបែបនេះនឹងពីព្រោះថារាល់ពេលដែលមានការធ្វើទុកបុកម្នេញដល់សកម្មជននយោបាយអីជាដើមនឹងគេច្រើនតែងាកទៅបន្ទោសថានេះមកពីលោកសំរៀងស៊ីមកពីខាងគណៈបកប្រឆាំងនឹងមានសកម្មភាពប្រកាសពីសកម្មភាពបែបនេះប្រកាសពីសកម្មភាពបែបនោះអីចឹងទៅដែលធ្វើឲ្យសកម្មជននៅក្នុងប្រទេសនឹងចាប់ផ្ដើមមានសកម្មភាពឡើងហើយធ្វើឲ្យគេធ្វើទុកបុកម្នេញអីជាដើមតើមូលហេតុពិតនឹងអាចមកពីខាងគណៈបកប្រឆាំងនឹងមានសកម្មភាពឬមួយមកពីអ្វីទៅវិញជាមូលហេតុសំខាន់លោករស់ស្ថាប័នបាទមូលហេតុសំខាន់នឹងគឺការដែលការកាត់ក្តីស្ដីអំពីគេហៅថាដំណើរប្រព្រឹត្តទៅនៃគណៈបកនឹងនេះថាគាត់បច្ចុប្បន្ននឹងគឺមិនបានជាការពេញចិត្តទាំងភិក្ខុទាំងសងខាងយើងមើលទៅឃើញថាតាមច្បាប់ជាតិអន្តរជាតិនឹងអង្គហេតុជាក់ស្ដែងឃើញថាថាគណៈបក្សសង្គ្រោះជាតិមានអារម្មណ៍ថាគាត់រងគ្រោះហើយត្រូវបានរំលោភ
ให้เดลก็มีบ้านนั่งตัวอยู่บ้านบล็อกหายการจีตมโนะตมโนะนั่งไอ้จีจีจมโนะเดลยืมมันมีการไอ้ผิดที่ให้ตมโนะนั่งยืมเคยให้ค่ะไอ้จีจีตมโนะท่องมันแม้จีตมโนะโตยิ่งปวดท่าขณะปะตั้งปีนั่งคือมีการคอนโทรลปีไปจีจนนั่งคือจานจานโดยเคลียบ่าบล็อกหายจังการดรอไซก็หามันบานซ้อมซ้อมนี่ให้มันการไอ้เมียนก็หาทางการต่อสู้มาเตะก็โดยที่การต่อสู้เพลย์นโยบายบ่าให้น้องบริษัทยืนผลนัดมาเมื่อในทางรีรัฐบาลมาเว้นคือถ้าโลกมันเจ้าเนื้อก็หากู้ผมน้องถ้ากำจัดก็หน้าป่าสังกูชีดนิเตให้จังให้บานจีปัญหานั้นเวียเจตการจราล้างจราล้างริธรรมหาริถึงเวียเจตริเตริเตริปุพุธาได้กู้ถึงสองครั้งมันจะถอยคือทำเวียนแต่บันทามทางริรัฐบาลบันทามการบังคับโดยที่เจสได้ยิ่งเคยท่าการเทือกสวรรค์กาจุ่มปูเนคอนโทรลนโยบายนี้หรือก็การจับครูนเนื้อขาสกามจุนคอนโทรลนโยบายได้ผิดครูนโดยปฏิทัยก็ได้สัตว์แต่ชีบังหายเคยท้าชีการบรรโตเนื้อขาบังกราบเนื้อกระดาษสกุลยึดตามสมาร์ทได้ในตลาดกาได้บานกระดาษก็ได้ก็ลองเบิกเอากระดาษสกุลยึดได้ตรึงเป็นชกสกามแบบเพียบริไอกระดาษสกุลยึดไว้คือโลกก็มันโดยเฉพาะอย่างขังดาวนี่ก็มันไอ้เกี่ยวกับตึงการสำหรับดูใช่ไหมไทยก็มันประเด็นบุคคลทวีอายุติท้อบริหารจังคือการต่อสู้นโยบายนี่เจ๊แต่พัดคำปีมาชูบายมวยเติมมาชูบายมวยบริหารเพื่อเอาปัญหาทางวิทยุเงาให้เจ๊แต่มีการจับตัวอกคนหมายนี้ปีมาเรื่องเติมมาเรื่องจังไงบ้างบาทបាទខ្ញុំបាទសូមអរគុណលោករស់សថាដែលបានផ្ដល់កិច្ចសម្ភារដល់ Vithu Azisrey នេះឱកាសនេះបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលាបាទសូមអរគុណបាទឥឡូវកញ្ញាជាទីមេត្រីនៅចុងឆ្នាំ2021នេះមានព្រឹត្តិការណ៍ធំធំមួយចំនួនកើតឡើងបន្តគ្នាដែលអាចចារទុកក្នុងប្រវត្តិសាស្ត្រនៃកម្ពុជាផងបាទនោះគឺការប្រកាសរបស់លោកកឹមសុខាថាកឹមសុខាសំរងស៊ីលែងជាមនុស្សតែមួយការបញ្ចេញបេក្ខភាពនាយករដ្ឋមន្ត្រីនៃកម្ពុជាទៅថ្ងៃមុខដែលជាកូនប្រុសរបស់លោកហ៊ុនសែនដោយលោកហ៊ុនសែនគម្រោងបញ្ចេញឈ្មោះគណៈរដ្ឋមន្ត្រីថ្មីដែលជាកូនចៅរបស់មេដឹកនាំនៃគណបកប្រជាជនកម្ពុជាការដាក់ទណ្ឌកម្មផ្នែកយោធាពីសហរដ្ឋអាមេរិកទៅលើកម្ពុជាដែលមិនធ្លាប់មានពីមុនមកតើអ្នកវិភាគនយោបាយមានទស្សនៈបែបណាជុំវិញការវិវត្តថ្មីនេះតើព្រឹត្តិការណ៍ទាំងនេះអាចជះឥទ្ធិពលយ៉ាងណាដល់ឆ្នាំ2022និងទៅអនាគតនៃប្រទេសកម្ពុជាលោកអ្នកនាងនឹងបានស្ដាប់ការបកស្រាយរបស់អ្នកវិភាគនយោបាយនិងសង្គមលោកបណ្ឌិតសេងសេរីនិងមេគណៈបកប្រឆាំងលោកសំរៀងស៊ីក្នុងនីតិវិទ្យាអ្នកស្ដាប់ VTU អាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាជាទីមេត្រីទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Chollet ដែលកំពុងបំពេញទស្សនកិច្ចនៅកម្ពុជាបានជំរុញឲ្យប្រទេសសមាជិកអាស៊ានបន្តដាក់សម្ពាធលើរបបយោធាភូមាឲ្យគោរពសេចក្តីសម្រេច5ចំណុចរបស់អាស៊ានអ្នកវិភាគថានេះជាសារព្រមានរបស់សហរដ្ឋអាមេរិកទៅលោកហ៊ុនសែនឲ្យគោរពគោលការណ៍អាស៊ានដែលតម្កល់គោលការណ៍ប្រជាធិបតេយ្យជាធំពីរដ្ឋធានី Washington អ្នកស្រីម៉ៅសុធីនីមានសេចក្តីរាយការណ៍អំពីរឿងនេះថ្ងៃដំបូងនៃដំណើរទស្សនកិច្ចទីប្រឹក្សាក្រសួងការបរទេសសហរដ្ឋអាមេរិកលោក Derek Chollet និងឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំកម្ពុជាលោក Patrick Murphy បានជួបពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាលោកប្រាក់សុខុននិងរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីលោកកៅកំហួនលោក Derek Chollet សរសេរនៅបណ្ដាញសង្គម Twitter ថ្ងៃទី10ខែធ្នូថាលោករីករាយដែលបានជជែកជាមួយនឹងលោកកៅកំហួនគណៈកម្ពុជាខ្លាចជាប្រទេសដូវវេនអាស៊ាននៅឆ្នាំ2022ខាងមុខលោកបន្តទៀតថាសហរដ្ឋអាមេរិកផ្ដល់តម្លៃលើភាពជាដៃគូដ៏រឹងមាំរបស់ខ្លួនជាមួយអាស៊ានហើយលោកក៏ជំរុញឲ្យសមាជិកអាស៊ានបន្តការដាក់សម្ពាធលើរបបយោធាភូមិ
ចាលោកក៏ជំរុញទៅសមាជិកអាស៊ានអនុវត្តគោលការណ៍រួម5ចំណុចរបស់អាស៊ានគឺបញ្ឈប់ជាបន្ទាន់អំពើហិង្សានៅប្រទេសភូមាភាគីទាំងអស់ត្រូវអត់ធ្មត់ឲ្យបានខ្ពស់បំផុតការសន្ទនាក្នុងន័យស្ថាបនាក្នុងចំណោមភាគីពាក់ព័ន្ធត្រូវរកដំណោះស្រាយដោយសន្តិវិធីដើម្បីផលប្រយោជន៍របស់ប្រជាពលរដ្ឋជាវិជ្ជាអសីស្រីមិនអាចសុំការអធិប្បាយពីអ្នកនាំពាក្យក្រសួងការបរទេសលោកកុយគួងនិងអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបានទេនៅថ្ងៃទី10ខែធ្នូដោយទូរស័ព្ទហៅចូលតែគ្មានអ្នកទទួលទោះយ៉ាងណាចំហររបស់មន្ត្រីជាន់ខ្ពស់អាមេរិកបែបនេះហាក់ផ្ទុយពីចំហររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលនឹងក្លាយជាប្រធានបដូអាស៊ាននៅឆ្នាំ2022ខាងមុខដែលលោកមានបំណងធ្វើការជាមួយនឹងមេដឹកនាំយោធាភូមាសមាគមអាស៊ានបានសម្រេចមិនអនុញ្ញាតឲ្យភូមាចូលរួមកិច្ចប្រជុំកម្ពុជារបស់ខ្លួនជាបន្តបន្ទាប់ក្រោយមេដឹកនាំរដ្ឋប្រហារលោកមីនអ៊ុនឡាំងមិនព្រមបញ្ឈប់នៅអំពើហិង្សាបន្ទាប់ពីបានដឹកនាំធ្វើរដ្ឋប្រហារទម្លាក់អ្នកស្រីអង់សានស៊ូជីចេញពីតំណែងកាលពីខែកុម្ភៈឆ្នាំ2021អ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់លោកកឹមសុខយល់ថាការបំពេញទស្សនកិច្ចនិងការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់អាមេរិកពេលនេះគឺសហរដ្ឋអាមេរិកមានចំហចង់ឃើញកម្ពុជាដើរតួនាទីត្រឹមត្រូវក្នុងនាមជាប្រធានអាស៊ានលោកយល់ថាសហរដ្ឋអាមេរិកនឹងមិនដកថយឡើយលើការដាក់ទណ្ឌកម្មរបបយោធាភូមាលោកកឹមសុខបន្តថាបើលោកហ៊ុនសែននៅតែរក្សាជំហរទាញមេដឹកនាំរបបយោធាភូមាចូលរួមក្នុងកិច្ចប្រជុំអាស៊ានខាងមុខនេះកម្ពុជាអាចប្រឈមការដាក់ទណ្ឌកម្មកម្រិតធ្ងន់ពីសហរដ្ឋអាមេរិកនិងសម្ព័ន្ធមិត្តរបស់អាមេរិកកាលណាមន្ត្រីជាន់ខ្ពស់នៃរដ្ឋាភិបាលអាមេរិកកាំងទៅជួបរំលឹកទល់មុខរដ្ឋាភិបាលកម្ពុជាដល់ផ្ទះច្រើនដងបែបនេះខ្ញុំយល់ថាស្ថានភាពកាន់តែលំបាកហើយប្រសិនបើលោកហ៊ុនសែនអង្គុយលើកៅអីប្រធានអាស៊ានក៏ប៉ុន្តែដើរតួនាទីមិនត្រឹមត្រូវឧទាហរណ៍មិនដោះស្រាយរដ្ឋប្រហារនៅប្រទេសភូមាក៏ប៉ុន្តែបែរជាលើកដំកើងមេរដ្ឋប្រហារមានអង្គលាងទៅវិញលោកហ៊ុនសែនកាលពីថ្ងៃទី7ខែធ្នូកន្លងទៅបានជួបពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីការបរទេសលោកវុនណាម៉ោងលីនអំពីកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរក្នុងជំនួបនោះលោកហ៊ុនសែននិងលោកវុនណាម៉ោងលីនបានពិភាក្សាគ្នាអំពីបញ្ហាអាស៊ានផងដែរដោយលោកហ៊ុនសែននឹងជំរុញឲ្យអាស៊ានមានកិច្ចសហប្រតិបត្តិការល្អជាមួយនឹងភូមាប្រមុខការទូតភូមារូបនោះក៏បានជូនលិខិតរបស់មេដឹកនាំរបបយោធាភូមាលោកមីនអ៊ុនឡាំងអញ្ជើញលោកហ៊ុនសែនទៅទស្សនកិច្ចនៅភូមានៅថ្ងៃទី7និងទី8ខែមករាខាងមុខហើយលោកហ៊ុនសែនក៏បានយល់ព្រមតាមការអញ្ជើញនេះកាលពីថ្ងៃទី9ខែធ្នូលោកហ៊ុនសែនថ្លែងថាទោះមានការរិះគន់យ៉ាងណាក្តីប៉ុន្តែលោកនឹងព្យាយាមធ្វើការជាមួយនឹងមេដឹកនាំប្រទេសភូមាលោកហ៊ុនសែនអះអាងថាតាមគោលការណ៍កងសង្ស៊ីសរបស់អាស៊ានគឺត្រូវធ្វើការដោយមានសមាជិកទាំង10នៃប្រទេសអាស៊ានចាននាងខ្ញុំម៉ៃសុធានីវិទ្យុអាស៊ីសេរីប្រធានទី Washington បាទលោកនាងកញ្ញាជាទីមេត្រីអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch ជំរុញឲ្យមន្ត្រីជាន់ខ្ពស់ការបរទេសអាមេរិកលើកឡើងនៅរាល់ទម្រង់នៃការរំលោភសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនិងសេរីភាពសារព័ត៌មានក្នុងជំនួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងថ្នាក់ដឹកនាំជាន់ខ្ពស់កម្ពុជាដទៃទៀតនាយករងនៃអង្គការសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch លោក Phil Robertson បញ្ជាក់ក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃទី10ខែធ្នូនេះដែលជាទិវាសិទ្ធិមនុស្សអន្តរជាតិថាទីប្រឹក្សាក្រសួងការបរទេសអាមេរិកលោក Derek Chollet គួរតែទាមទារឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបញ្ឈប់ការបង្ក្រាបដល់គណបកប្រឆាំងដែលរហូតដល់មានការចាប់ឃុំខ្លួនការកាត់ក្តីមនុស្សទាំងវងនិងកិច្ចសហការជាមួយអាជ្ញាធរថៃក្នុងការចាប់បញ្ជូនពលរដ្ឋខ្មែរដែលមានសិទ្ធិស្របច្បាប់ជាជនភៀសខ្លួនត្រឡប់មកកម្ពុជាវិញជាដើម
សេចក្តីថ្លែងការណ៍បន្តថាលោក Derek Chollet គួរយកឱកាសនេះជំរុញឲ្យលោកហ៊ុនសែនបញ្ឈប់ការធ្វើទុកបុកម្នេញនិងធានាដល់សិទ្ធិបញ្ចេញមតិរបស់ពលរដ្ឋនិងធានាឲ្យមានសិទ្ធិសេរីភាពផ្នែកសារព័ត៌មានពាក់ព័ន្ធទៅនឹងបញ្ហានៅប្រទេសភូមាវិញលោកស៊ីរ៉ូបឺតសិនបញ្ជាក់ថាលោក Derek Chollet ពិតជានឹងជជែកពិភាក្សាអំពីស្ថានភាពសិទ្ធិមនុស្សនៅភូមាទួលនីតិរបស់កម្ពុជាដែលធ្វើជាប្រធានបដូវវេនរបស់អាស៊ាននិងបញ្ហាសមុទ្រចិនខាងត្បូងជាដើមលោកហ៊ុនសែនដោយតាំងនាមជាប្រធានអាស៊ានបានអញ្ជើញរដ្ឋមន្ត្រីការបរទេសភូមាមកកម្ពុជានិងគ្រោងទៅធ្វើទស្សនកិច្ចនៅប្រទេសភូមាដើម្បីជួបពិភាក្សាជាមួយមេដឹកនាំរដ្ឋប្រហារយោធាលោកមីនអងឡាំងនៅថ្ងៃទី7និងថ្ងៃទី8ខែមករាឆ្នាំ2022ខាងមុខនេះសេចក្តីថ្លែងការណ៍បន្តថាប្រសិនបើលោកហ៊ុនសែនចង់តាំងខ្លួនជាអ្នកផ្សះផ្សារោគដំណោះស្រាយនៅភូមាឬមីយ៉ាន់ម៉ាត្រូវតែជួបពិភាក្សាជាមួយភាគីរដ្ឋាភិបាលឯកភាពជាតិដែលមានការគាំទ្រពីសមាជិកសភាយ៉ាងច្រើនក្នុងការបោះឆ្នោតកាលពីខែវិច្ឆិកាឆ្នាំ2020ដើម្បីស្របតាមការចង់បានរបស់ពលរដ្ឋភូមាដែលចង់បានការគោរពសិទ្ធិសេរីភាពនិងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញបាទលោកនាងកញ្ញាជាទីមេត្រីក្រមអ្នកតាមដានស្ថានភាពនយោបាយយល់ថាការឆ្លើយតបរបស់ប្រទេសចិនចំពោះទណ្ឌកម្មអាមេរិកផ្នែកយោធាលើកម្ពុជាគឺជាការការពារប្រទេសដែលកំពុងស្ថិតក្រោមឥទ្ធិពលរបស់ខ្លួនពួកគេថាកម្ពុជានឹងកាន់តែជួបគ្រោះថ្នាក់ធំនៅក្នុងជម្លោះភូមិសាស្ត្រនយោបាយរវាងអាមេរិកនិងចិនបើនៅតែបន្តយកចិនជាខ្នងបង្អែកបាទលោកទីនសាការីយ៉ាមានសេចក្តីរាយការណ៍អំពីរឿងនេះពីរដ្ឋធានី Washingtonក្រុមអ្នកខ្លាំមើលស្ថានភាពនយោបាយព្រួយបារម្ភអំពីចំនួនភូមិសាស្ត្រនយោបាយកាន់តែតានតឹងរវាងចិននិងសហរដ្ឋអាមេរិកលើទឹកដីកម្ពុជានៅពេលបច្ចុប្បន្នបន្ទាប់ពីអាមេរិកបានបន្ថែមទណ្ឌកម្មលើកម្ពុជាហើយចិនបានចេញមុខការពារកម្ពុជានោះអ្នកស្រាវជ្រាវផ្នែកភូមិសាស្ត្រនយោបាយលោកវ៉ាន់ប៊ុនណាលើកឡើងថាការឆ្លើយតបរបស់ចិនចំពោះអាមេរិកជាចំនួនភូមិសាស្ត្រនយោបាយដោយយកកម្ពុជាធ្វើជាទីលានប្រកួតប្រជែងឥទ្ធិពលគ្នាលោកបន្តថាក្នុងស្ថានភាពបែបនេះកម្ពុជាពិបាកកិច្ចផុតពីចំនួនមហាអំណាចទាំងពីរនេះណាដោយសារតែកម្ពុជាជាប្រទេសទុនខ្សោយហើយបើកម្ពុជានៅតែយកចិនជាខ្នងបង្អែកទៀតនោះកម្ពុជានឹងបន្តរងសម្ពាធបន្ថែមទៀតពីសហរដ្ឋអាមេរិកដោយសារកម្ពុជាជាប្រទេសដែលគ្រប់គ្រងគោលនយោបាយចិនទាំងផ្នែកសេដ្ឋកិច្ចការទូតនយោបាយចឹងទេចិនដើម្បីជាផលប្រយោជន៍របស់ខ្លួនគឺត្រូវការពីកម្ពុជាវិញដែរទាក់ទងផ្នែកការតតាំងបានការទូតជាមួយសហរដ្ឋអាមេរិកការលើកឡើងរបស់អ្នកតាមដានស្ថានភាពនយោបាយរូបនេះគឺក្រៅពីក្រសួងការប្រទេសចិនបានចេញមកថ្កោលទោសសហរដ្ឋអាមេរិកដែលបានដាក់ទណ្ឌកម្មរដ្ឋបတ်លើការលក់អាវុធឲ្យកម្ពុជាដោយភ្ជាប់នឹងឥទ្ធិពលចិនអ្នកនាំពាក្យក្រសួងការប្រទេសចិនលោកវ៉ាងវិនបិនបានថ្លែងក្នុងសនសុទ្ធសារព័ត៌មានកាលពីថ្ងៃទី9ធ្នូនៅទីក្រុងប៉េកាំងដោយចោទប្រកាន់សហរដ្ឋអាមេរិកថាបានបង្ខូចឈ្មោះនិងលៀបពណ៌មកលើទំនាក់ទំនងនិងកិច្ចសហប្រតិបត្តិការរវាងចិននិងកម្ពុជាលោកថាការគម្រាមកំហែងការដាក់សម្ពាធនឹងការដាក់ទណ្ឌកម្មរបស់អាមេរិកមកលើកម្ពុជានេះជាទង្វើប្រើអំណាចគៀបសង្កត់ដែលល្មើសនឹងក្រមប្រតិបត្តិមូលដ្ឋាននៃទំនាក់ទំនងអន្តរជាតិដែលចិនត្រូវតែប្រឆាំងជាដាច់ខាតអ្នកនាំពាក្យក្រសួងការបរទេសចិនរូបនេះថ្លែងទៀតថាចិននិងកម្ពុជាជាដៃគូកិច្ចសហប្រតិបត្តិការយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយជាមិត្តដៃថែបនិងជាសហគមន៍វាសនារួមហើយចិនគាំទ្រកម្ពុជាយ៉ាងម៉ឺងម៉ាត់ក្នុងការការពារអធិបតេយ្យភាពព្រមទាំងចូលជាមួយប្រជាពលរដ្ឋកម្ពុជាជារៀងរហូតក្រោយពីចិនបានប្រកាសបែបនេះភ្លាមមេដឹកនាំរដ្ឋាភិបាលលហ៊ុនសែនបានបញ្ចេញសារផ្កើនសារអាមេរិកជាថ្មីទៀតលោកប្រកាសតាម Facebook នៅថ្ងៃទី10ធ្នូដោយដាក់បញ្ជាដល់អង្គភាពប្រដាប់អាវុធទាំងអស់ឲ្យត្រួតពិនិត្យជាបន្ទាន់អំពីអាវុធនិងសម្ភារៈយោធាដែលកម្ពុជាមានបច្ចុប្បន្នក្នុងករណីមានអាវុធនិងសម្ភារៈយោធាអាមេរិកលោកបញ្ជាឲ្យប្រមូលអាវុធនិងសម្ភារៈយោធាអាមេរិកទាំងនោះទៅរក្សាទុកក្នុងឃ្លាំងឬយកទៅកំទេចចោលតាមការជាក់ស្ដែងលោកថែមទាំងចំអត់ទៀតថាអ្នកប្រើប្រព័ន្ធអាវុធច្រើនតែចាញ់សង្គ្រាមដូចជាករណីរបបសាធារណរដ្ឋខ្មែរនិងរដ្ឋាភិបាលអាហ្វហ្គានីស្ថានជាដើមកាលពីថ្ងៃទី8ធ្នូសហរដ្ឋអាមេរិកបានដាក់ទណ្ឌកម្មបន្ថែមទៀតលើរដ្ឋាភិបាលកម្ពុជាដោយរដ្ឋបတ်ការលក់អាវុធនិងសម្ភារៈយោធាឲ្យកម្ពុជាដោយសារតែបញ្ហារំលោភសិទ្ធិមនុស្សអំពើពុករលួយនិងការកើនឡើងឥទ្ធិពលយោធាចិននៅប្រទេសកម្ពុជានេះជាទណ្ឌកម្មថ្មីចុងក្រោយបន្ថែមលើទណ្ឌកម្មដែលសហរដ្ឋអាមេរិកបានដាក់មកលើមន្ត្រីជាន់ខ្ពស់និងមនុស្សចំណិតរបស់លោកហ៊ុនសែន
ដែលចូលដៃចូលជើងក្នុងការរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនិងការប្រព្រឹត្តអំពើពុករលួយក្នុងគម្រោងស្ថាបនាកំពង់ផែជើងទឹករៀមដែលមានការសង្ស័យអំពីវត្តមានកងទ័ពចិនជុំវិញនឹងរឿងនេះអគ្គលេខាធិការសហព័ន្ធនិស្សិតបញ្ញវន្តកម្ពុជាលោកគៀនពន្លកយល់ឃើញថាកម្ពុជាបានដើរតាមចិនដែលជាប្រទេសកុម្មុយនីសហើយនេះជាហេតុផលមួយដែលចិនចេញមុខមកការពារកម្ពុជាលោកបន្តថាចិនជាប្រទេសដែលតែងតែជួយប្រទេសផ្ដាច់ការនិងប្រទេសក្រីក្រនានាដើម្បីឲ្យធ្លាក់ក្រោមអធិបតេយ្យរបស់ខ្លួនដូច្នេះលោកថាបើសិនជាកម្ពុជានៅតែយកចិនជាខ្នងបង្អែកប្រកាសជាមានគ្រោះភ័យធំជាងលៀបកម្ពុជាគឺដើរតាមគន្លងដូចប្រទេសចិនអញ្ចឹងគឺការគោរពសិទ្ធិមនុស្សការគោរពលើលទ្ធិប្រជាធិបតេយ្យការគោរពទៅលើសិទ្ធិសេរីភាពនៃការបញ្ចេញមតិត្រូវដើរថយក្រោយបាទអញ្ចឹងចង់មិនចង់អ្វីដែលប្រទេសចិនលើកឡើងនេះគឺគ្រាន់តែការពារប្រទេសដែលស្ថិតក្រោមអធិបតេយ្យរបស់ខ្លួនតែប៉ុណ្ណោះហើយចំណែកឯសហរដ្ឋអាមេរិកការដាក់ទណ្ឌកម្មទៅលើប្រទេសណាមួយគឺផ្អែកទៅលើគោលការណ៍នៃការគោរពទៅលើលទ្ធិប្រជាធិបតេយ្យនេះជាមូលហេតុមួយដែលធ្វើឲ្យសហរដ្ឋអាមេរិកដាក់ទណ្ឌកម្មទាំងផ្នែកសេដ្ឋកិច្ចនិងផ្នែកនយោបាយសហគមន៍អន្តរជាតិពិសេសសហរដ្ឋអាមេរិកកំពុងដាក់ទណ្ឌកម្មជាបន្តបន្ទាប់មកលើកម្ពុជាដែលផ្ដល់ផលប៉ះពាល់ធ្ងន់ធ្ងរដល់វិស័យនយោបាយការទូតនិងសេដ្ឋកិច្ចក្រុមអង្គការសង្គមស៊ីវិលនៃវិភាគនិងបរតទទួលអរថាភិបាលកិត្តគូឡើងវិញក្នុងការគោរពសិទ្ធិមនុស្សនិងអនុវត្តលទ្ធិប្រជាធិបតេយ្យជាពិសេសត្រូវរក្សាជំហរឯករាជ្យអព្យាក្រឹតក្នុងស្ថានភាពចំនួនភូមិសាស្ត្រនយោបាយរបស់មហាអំណាចនៅលើទឹកដីកម្ពុជាខ្ញុំទីនសាការីយ៉ាអស៊ីសរៃប្រធានីវ៉ាស៊ីនតោនបាទលោកនាងកញ្ញាជាទីមេត្រីនៅចុងឆ្នាំ2021នេះមានព្រឹត្តិការណ៍ធំធំមួយចំនួនកើតឡើងបន្តគ្នាដែលអាចចារទុកក្នុងប្រវត្តិសាស្ត្រនៃកម្ពុជាផងនោះគឺការប្រកាសរបស់លោកកឹមសុខាថាកឹមសុខាសំរងស៊ីលែងជាមនុស្សតែមួយទៀតហើយការបញ្ចេញបេក្ខភាពនាយករដ្ឋមន្ត្រីកម្ពុជាទៅថ្ងៃមុខដែលជាកូនប្រុសរបស់លោកហ៊ុនសែនដោយលោកហ៊ុនសែនផ្ទាល់គម្រោងបញ្ចេញឈ្មោះគណៈរដ្ឋមន្ត្រីថ្មីដែលជាកូនចៅរបស់មេដឹកនាំនៃគណៈបកប្រជាជនកម្ពុជាការដាក់ទណ្ឌកម្មផ្នែកយោធាពីសហរដ្ឋអាមេរិកទៅលើកម្ពុជាដែលមិនធ្លាប់មានពីមុនមកតើអ្នកវិភាគនិងអ្នកនយោបាយមានទស្សនៈបែបណាជុំវិញការវិវត្តថ្មីនេះតើព្រឹត្តិការណ៍ទាំងនេះអាចជះឥទ្ធិពលយ៉ាងណាដល់ឆ្នាំ2022និងអនាគតនៃប្រទេសកម្ពុជាបាទលោកអ្នកនាងនឹងបានស្ដាប់ការបកស្រាយរបស់អ្នកវិភាគនយោបាយនិងសង្គមលោកបណ្ឌិតសេងសេរីនិងមេគណៈបកប្រឆាំងលោកសំរងស៊ីក្នុងនីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទលោកនាងកញ្ញាជាទីមេត្រីតកតងនឹងរឿងក្រមស្ត្រីថ្ងៃសុកវិញនៅថ្ងៃនេះក្រមស្ត្រីថ្ងៃសុកបានចេញតវ៉ានៅមុខតុលាការក្រុងភ្នំពេញនិងបន្តដាក់ញត្តិទៅស្ថានទូតសង្ហបុរីប្រចាំប្រទេសកម្ពុជាដើម្បីសុំរដ្ឋាភិបាលប្រទេសនេះជំរុញទៅរដ្ឋាភិបាលកម្ពុជាឲ្យអនុវត្តស្មារតីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីនិងដោះលែងអ្នកទោសនយោបាយដែលកំពុងជាប់ពន្ធនាគារសកម្មភាពក្រមស្ត្រីទាំងនេះគឺធ្វើឡើងចំខួប73ឆ្នាំនៃទិវាសិទ្ធិមនុស្សអន្តរជាតិថ្ងៃទី10ធ្នូសូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ពុស្ដាអំពីរឿងនេះនៅក្នុងការផ្សាយរបស់យើងនាពេលព្រឹកនេះបាទលោកអ្នកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនដោយខ្ញុំបាទជួនច័ន្ទបុត្រពីរដ្ឋធានី Washington សូមអញ្ជើញលោកអ្នកនាងរងចាំស្ដាប់កិច្ចពិភាក្សានៃនីតិវិទ្យាអ្នកស្ដាប់ VTV អាស៊ីសេរីដែលនឹងចាប់ផ្ដើមនាពេលបន្តិចទៀតនេះបាទជាបន្តទៅទៀតនេះគឺជានីតិវិទ្យាអ្នកស្ដាប់ VTV Asia Series វិទ្យាអ្នកស្ដាប់ VTV Asia Series បាទខ្ញុំបាទជុនច័ន្ទបុត្រសូមជម្រាបសួរលោកអ្នកនាងកញ្ញាជាថ្មីម្ដងទៀតខ្ញុំបាទមានកិត្តិយសសម្របសម្រួលនីតិវេទិកាអ្នកស្ដាប់វិទ្យុអេស៊ីសរ៉ៃដែលមានវាគ្មិនកិត្តិយស2រូបចូលរួមមួយរូបចូលរួមមកពីទីក្រុងប៉ារីប្រទេសបារាំងគឺមេគណៈបកប្រឆាំងលោកសំរងស៊ីខ្ញុំបាទសូមជម្រាបសួរលោកសំរងស៊ីបាទជម្រាបសួរបាទអរគុណហើយវាគ្មិនមួយរូបទៀតមកភ្ជាប់ជាមួយយើងតាមប្រព័ន្ធវីដេអូ Skype ដែរពីក្រុងបាងកកនៃប្រទេសថៃគឺលោកបណ្ឌិតសេងសេរីបាទខ្ញុំបាទសូមជម្រាបសួរលោកបណ្ឌិតសេងសេរីបាទ
បាទជំរាបសួរលោកជនញ៉ាំបត់ហើយជំរាបសួរឯកឧត្តមសំអាងស៊ីបាទកន្លងមកនេះនឹងឃើញថាមានព្រឹត្តិការណ៍នឹងកើតឡើងផ្ទួនផ្ទួនគ្នាច្រើនណាស់នៅប្រទេសថៃនឹងមុននឹងចាប់ផ្ដើមកិច្ចពិភាក្សាចង់សួរសុខទុក្ខលោកបណ្ឌិតសេងសេរីបន្តិចមើលយ៉ាងម៉េចទៅហើយសុខទុក្ខយ៉ាងណាដែរនៅប្រទេសថៃហើយត្រឡប់ទៅវិញប្រទេសកម្ពុជាវិញពេលណាដែរមានផែនការទេបាទតែខ្ញុំឥឡូវនេះខ្ញុំសុខទុក្ខធម្មតាហើយគម្រោងសិក្សាស្រាវជ្រាវរបស់ខ្ញុំបានប្រមូលតន្ន័យចិត្តចប់ហើយនៅតែដំណាក់កាលមួយដែលយើងត្រូវទៅសេរីបាយការស្រាវជ្រាវហើយគម្រោងដែលចប់ប្រកាសនឹងគឺក្រោយចូលឆ្នាំខ្មែរអញ្ចឹងហើយចូលក្រោយចូលឆ្នាំខ្មែរខែ4នេះនោះអញ្ចឹងនៅបន្តនៅប្រទេសថៃនឹងរយៈទៀតទៅបាទបាទហើយនឹងត្រឡប់ទៅវិញប្រហែលជាក្រោយចូលឆ្នាំឬក៏ចូលឆ្នាំខ្មែរហើយសុខទុក្ខលោកជនចិនវត្តយ៉ាងម៉េចដែរបាទខាងសហរដ្ឋអាមេរិកនឹងវិញបាទបាទអរគុណនៅសហរដ្ឋអាមេរិកនេះជំងឺ COVID-19 នឹងឡើងចុះដោយជាកលែងដតេទៀតដែរទេនៅពេលដែលមានវីរុសបំលែងថ្មីអូមីក្រុននេះមកនឹងក៏គេបន្ថែមឲ្យមានការពាក់ម៉ាស់អីនឹងបន្តទៀតអីចឹងទៅជាពិសេសតំបន់ដែលពួកយើងខ្ញុំនៅនេះហើយក្រៅទៅពីនឹងទេដែលហេតុតែប្រទេសនេះមានវ៉ាក់សាំងច្រើននឹងឬថាមានកិច្ចពិភាក្សាអាចនឹងអនុញ្ញាតឲ្យមនុស្សនឹងចាក់ដូសជំរុញនឹងទី4ថែមទៀតផងហើយចំពោះសុខភាពខ្លួនខ្ញុំផ្ទាល់នឹងក៏ឡើងចុះស្តៀងទៅនឹងមេរោគ COVID-19 នឹងដែរកោសិកាកងសៀមហារីករបស់ខ្ញុំបាទនឹងវិជ្ជបំលែងខ្លួននៅរហូតដល់តែឆ្នាំនឹងដាក់មិនជុលទេទីបំផុតនឹងបានត្រឹមតែទៅចាក់វ៉ាក់សាំងដែរនឹងរាល់សប្តាហ៍នឹងជាពិសេសរាល់ថ្ងៃសុខនឹងគេហៅថា immunotherapy នឹងគ្រាន់តែទៅចាក់ដើម្បីគ្រាន់តែពន្យារវាទៅมันអាចសម្លាប់វាបានទេដែលហេតុថាវាក៏ចេះបំលែងខ្លួនដែរអ្វីក៏ដោយក៏បំលែងខ្លួនដើម្បីឲ្យបានរស់ជំនិចហើយអរគុណលោកសេងសេរីដែលបានផ្សួរសុខទុក្ខដល់ខ្ញុំបាទនេះឥឡូវងាកមកកិច្ចពិភាក្សារបស់យើងវិញម្ដងដោយលោកសេងសេរីហើយនឹងអាដាមសំរៀងស៊ីបានជ្រាបហើយមានព្រឹត្តិការណ៍ធំកើតឡើងផ្ទួនគ្នានឹងច្រើនណាស់ក្នុងរយៈពេលចុងឆ្នាំ2021នេះព្រឹត្តិការណ៍ទី1នឹងគឺការប្រកាសរបស់លោកកឹមសុខាថាកឹមសុខាសំរៀងស៊ីលែងជាមនុស្សតែមួយមិនទាន់បានប្រមាណផងនឹងលោកហ៊ុនសែននឹងបញ្ចេញបេក្ខភាពនាយករដ្ឋមន្ត្រីនឹងដែលជាកូនប្រុសរបស់គាត់នឹងតែម្ដងហើយកន្លងមកបានបន្តិចមកនឹងលោកក៏បញ្ចេញសារមួយទៀតថាលោកនឹងថ្ងៃទី24នេះប្រមាណថ្ងៃចុងខែធ្នូនេះនឹងគឺថ្ងៃ24ខែធ្នូនេះនឹងបង្ហាញសមាជិកគណៈរដ្ឋមន្ត្រីថ្មីដែលលោកអះអាងថាមានវ័យក្មេងអាយុក្រោម60ឆ្នាំហើយភាគច្រើនសុទ្ធតែជាកូនចៅរបស់មេដឹកនាំនៃគណៈបកប្រជាជនកម្ពុជានឹងតែម្ដងហើយម្សិលមិញមួយថ្ងៃនេះក៏ចេញរឿងមួយដែលអាចារ្យទុកក្នុងប្រវត្តិសាស្ត្រទៀតសហរដ្ឋអាមេរិកប្រកាសថានឹងដាក់ទណ្ឌកម្មផ្នែកយោធាទៅលើសហរដ្ឋអាមេរិកផងពីបទដែលកម្ពុជានឹងមិនគោរពសិទ្ធិមនុស្សហើយនឹងរំអៀងទៅចិនពេកឯនឹងជាដើមដូច្នេះកិច្ចពិភាក្សារបស់យើងខ្ញុំចង់បានការវិភាគរបស់លោកបណ្ឌិតសេងសេរីនិងលោកសំរងស៊ីតេតងទៅនឹងយ៉ាងហោចណាស់ព្រឹត្តិការណ៍សំខាន់ទាំង4នេះចាប់ផ្ដើមពីការប្រកាសរបស់លោកកឹមសុខាថាកឹមសុខានិងសំរងស៊ីលែងជាមនុស្សតែមួយវិញតើលោកបណ្ឌិតសេងសេរីអាចចាត់ទុកថានេះគឺជាទីអវសានឬមួយទីបញ្ចប់នៃគណៈបក្សសង្គ្រោះជាតិទេ?បាទជំរាបសួរម្ដងទៀតលោកអ្នកស្ដាប់វិទ្យុស៊ីសេរីខ្ញុំតាមពិតខ្ញុំបានធ្វើអត្ថាធិប្បាយនឹងខ្លះមកហើយហើយខ្ញុំចាត់ទុកថាទាំងព្រឹត្តិការណ៍ទាំងសកម្មភាពទាំងមនុស្សអ្នកនយោបាយចុងឆ្នាំ2021នេះគឺកើតរឿងចម្លែកច្រើនតែរហូតដល់ខ្ញុំប្រើប្រាស់ពាក្យដែលធ្ងន់បន្តិចទៅលើលោកកុំសិកាខ្ញុំហៅគាត់ជាមេបកចម្លែកហើយព្រឹត្តិការណ៍ច្រើនណាស់ក៏ជាសិទ្ធិប្រសិទ្ធិជាព្រឹត្តិការណ៍ចម្លែកដែលកើតឡើងចុងឆ្នាំ2021នេះយើងចាប់ផ្ដើមពីអ្វីដែលខ្ញុំបានលើកឡើងនោះយើងឃើញថាថ្ងៃទី28ខែវិច្ឆិកាយើងឃើញថាលោកកឹមសុខាបានប្រកាសដំបូងឡើយគាត់ចាប់ផ្ដើមចេញពីការប្រកាសមិនអនុញ្ញាតឲ្យសមាជិកានៃគណៈបក្សសង្គ្រោះជាតិប្រើប្រាស់រូបភាពឬក៏ឈ្មោះរបស់
លោកកឹមសុខានៅក្នុងការឃោសនានយោបាយឬក៏ធ្វើសកម្មភាពនយោបាយក្នុងនោះគឺសម្ដៅទៅលោកសំរងស៊ីដែរបាទបន្ទាប់មកទៀតប្រហែលជា2ថ្ងៃយើងឃើញថាលោកកឹមសុខាចាប់ផ្ដើមប្រកាសជាផ្លូវការថាសំរងស៊ីនិងកឹមសុខាលែងជាមនុស្សតែមួយហើយហើយអ្វីដែលសំខាន់ហ្នឹងគឺអាយដមសំរងស៊ីលោកសំរងស៊ីក៏នៅតែប្រកាសថាសំរងស៊ីនិងកឹមសុខានៅជាមនុស្សតែមួយហេតុផលដែលអាយដមកឹមសុខាប្រកាសបែបនេះដោយសារតែអាចមានគំនិតសង្កត់ពីរដ្ឋាភិបាលដោយសារតែអាយដមកឹមសុខានៅមានទូទាត់នៅឡើយក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយអ្វីដែលខ្ញុំយានហៅលោកកឹមសុខាទៅជាមេបកចម្លែងដោយសារតែអំឡុងពេលដែលខ្លួនជាមេបកខ្លួនបែរជាហាមសហការីឬក៏សមាជិករបស់ខ្លួននឹងមិនអោយប្រើប្រាស់ឈ្មោះរបស់ខ្លួនអានេះវាជារឿងមួយដែលខ្ញុំគិតថាវាជារឿងចម្លែកក្រោយមកបាន2ថ្ងៃយើងឃើញថាវាជារឿងចម្លែកទៀតហើយដែលសម្ដេចនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសលើកលោកអាដាមហ៊ុនម៉ាណែតដែលជាកូនប្រុសច្បងបង្ការរបស់ខ្លួននឹងជាបេក្ខភាពមួយក្នុងចំណោមបេក្ខភាពនាយករដ្ឋមន្ត្រីផ្សេងទៀតគឺក្រោយតែ2ថ្ងៃដែលលោកកឹមសុខាប្រកាសបែកបាក់ពីអាយដមសំរងស៊ីហើយអ្វីដែលជារឿងចម្លែកថែមទៀតនោះគឺអំឡុងពេលដែលគណៈបកការអំណាចកំពុងតែរៀបចំជាពិសេសចាស់ទុំនៅក្នុងគណៈបកការអំណាចកំពុងតែរៀបចំអ្នកបន្តវេនរបស់ខ្លួននោះគឺយើងឃើញថាចាស់ទុំនៅក្នុងគណៈបកសង្គ្រោះជាតិនោះហាក់ដូចជាមានវិវាទជាពិសេសការចាប់ផ្ដើមពីលោកកឹមសុខាក្នុងការប្រកាសបែកបាក់គ្នាហើយរឿងដែលចម្លែកមួយទៀតគឺយុវជនរបស់គណៈបក្សសង្គ្រោះជាតិដែលយើងឃើញថាយ៉ាងហោចយើងឃើញជាពិសេសកូនស្រីរបស់លោកកឹមសុខាកញ្ញាកមនោវិជាហ្នឹងគឺប្រកាសទៀមទាឲ្យអាដាមសំរងស៊ីហ្នឹងចូលនិវត្តនយោបាយព្រោះហើយកញ្ញាបានប្រកាសថាសកម្មភាពដែលអាដាមសំរងធ្វើកន្លងមកហ្នឹងគ្រាន់តែជាសកម្មភាពរបស់មនុស្សសាមញ្ញមិនមែនជាសកម្មភាពរបស់អ្នកនយោបាយឆ្លៀតកុំឱកាសនេះខ្ញុំគិតថាអ្វីដែលសំខាន់ហ្នឹងយើងឃើញថាស្ថានភាពបែបនេះវារំលឹកខ្ញុំអំពីរឿងមួយដែលយើងឃើញថាឥឡូវនេះវាហាក់ដូចជានៅក្នុងគណៈបកប្រឆាំងហាក់ដូចជាសម្បូរអ្នកនយោបាយឆ្មាចាំស៊ីត្រីផាំងមានន័យថាខ្លួនឯងមិនហ៊ានចុះទឹកទេក៏ប៉ុន្តែចង់ស៊ីត្រីអាំងចង់ស៊ីត្រីអាំងត្រីដៃទុនទៅទៀតអញ្ចឹងហើយខ្ញុំចង់ធៀបឃើញថាអ្វីដែលខាងភៀកគីលោកសំរាស៊ីកំពុងតែធ្វើការងារយ៉ាងសកម្មនៅខាងក្រៅប្រទេសដើម្បីទៀមទីរយុទ្ធធម៌ឲ្យលោកកឹមសុខាបែជាភៀកគីលោកកឹមសុខារួមទាំងអ្នកគ្រប់គ្រងរបស់លោកកឹមសុខាធ្វើការវាយប្រហារឲ្យជំរុញឲ្យលោកដំសំរាស៊ីដែលជាប្រធានគណៈបកស្ដីទីនឹងចូលនិវត្តនយោបាយទៅវិញរឿងនេះហើយដែលវាជារឿងចម្លែកដែលកើតឡើងក្នុងឆ្នាំ2020ចុងឆ្នាំ2021នេះហើយខ្ញុំគិតថាលើកនេះវាជាឱកាសដ៏សំខាន់មួយដែលមានវត្តមានអាយដមសំរងស៊ីនៅទីនេះជាឱកាសមួយដែលអាយដមសំរងស៊ីអាចជួយអธิบายបន្ថែមថាសម្ព័ន្ធវិបត្តិនេះក្នុងលក្ខខណ្ឌណាដែលនៅបន្តជាសម្ព័ន្ធវិបត្តិដែរឬក៏ជាសម្ព័ន្ធវិបត្តិដែលអ្វីដែលដូចតែលោកកឹមសុខាបានប្រកាសហើយអាហ្នឹងខ្ញុំសូមអធិប្បាយទាក់ទងទៅនឹងរឿងស្ថានភាពនយោបាយផ្ទៃក្នុងរបស់កម្ពុជាប៉ុណ្ណឹងប៉ុន្តែដល់ឡែកក៏យើងឃើញថាស្ថានភាពនៃការដាក់គំនាបសង្កត់ឬក៏ប្រកាសដាក់គំនាបសង្កត់របស់សហរដ្ឋអាមេរិកក៏ជារឿងមួយដែលកើតឡើងចុងឆ្នាំដែរហើយរឿងមួយទៀតដែលគួរឲ្យចាប់អារម្មណ៍ដែរនោះគឺរដ្ឋាភិបាលកម្ពុជាសម្ដេចហ៊ុនសែនប្រកាសថានឹងអញ្ជើញមេដឹកនាំរបស់ភូមាមេដឹកនាំជោធានឹងចូលរួមប្រជុំអាស៊ានឆ្នាំ2022អំឡុងពេលដែលខ្លួនជាប្រធានប្រវេនេះគឺជាព្រឹត្តិការណ៍ធំធំដែលយើងគិតថាវាជារឿងដែលគួរឲ្យចាប់អារម្មណ៍នៅក្នុងបរិបទនយោបាយទាំងក្នុងនិងក្រៅប្រទេសចុងឆ្នាំនេះបាទបាទពន្យល់សំណួររបស់ខ្ញុំទៅកាន់លោកបណ្ឌិតសេងសេរីថាតើចំណុចទី1នៃចំណុចតកាដែលលោកកឹមសុខាប្រកាសថាកឹមសុខាសំរងស៊ីលែងជាមនុស្សតែមួយនឹងអាចជាទីអវសាននៃគណៈបកសង្គ្រោះជាតិទេមកដល់ពេលនេះយើងឃើញថាស្ថានភាពមិនទាន់បង្ហាញច្បាស់ថាកឹមសុខាសំរងស៊ីជាមនុស្សតែមួយបែកបាក់នៅឡើយទេព្រោះឯកឧត្តមសំរងស៊ីនៅប្រកាសថាសម្ព័ន្ធមិត្តនេះនៅដដែល
ប៉ុន្តែខ្ញុំឃើញលក្ខខណ្ឌមួយបើសិនជាក្នុងករណីនៅពេលដែលដំណឹងសខាប្រកាសសមរងស៊ីកឹមសខាលែងជាមនុស្សតែមួយហើយវាអាចដល់អវសាននៃសម្ព័ន្ធមិត្តនោះលុះត្រាតែលោកកឹមសខាហ្នឹងលាលែងពីប្រធានគណៈបកនៅពេលនោះយើងនៅពេលនោះយើងឃើញថាហ្នឹងគឺជាលក្ខខណ្ឌមួយដែលនឹងបង្ហាញច្បាស់ថាសម្ព័ន្ធមិត្តនេះនឹងបែកបាក់មែនទែនបើសិនជាក្នុងករណីលោកកឹមសខានៅតែជាប្រធានគណៈបកដដែលអញ្ចឹងសមាជិកនៃគណៈបកសង្គ្រោះជាតិនៅតែអាចប្រើឈ្មោះប្រធានរបស់ខ្លួននៅតែអាចប្រើប្រាស់រូបថតរបស់ប្រធានរបស់ខ្លួននៅក្នុងការធ្វើកិច្ចការនយោបាយដដែលហើយសម្ព័ន្ធមិត្តនេះនៅតែខ្ញុំគិតថានៅតែបន្តមកក្នុងលក្ខខណ្ឌមួយដែលលោកកឹមសខាមិនព្រមលាលែងចេញពីប្រធានគណៈបកសង្គ្រោះជាតិបាទខ្ញុំបាទសូមកាត់ប្រសាសន៍លោកបណ្ឌិតសេងសេរីបន្តិចដែលថាដល់ម៉ោងដែលខ្ញុំបាទត្រូវការជម្រាបលាលោកអ្នកតាមដានស្ដាប់ការផ្សាយរបស់យើងនៅតាមវិទ្យុរលកធាតុអាកាសខ្លីខ្ញុំបាទ